បាទសួស្តីបងប្អូនទាំងអស់គ្នាវីដេអូនេះបាទគឺសាហាវខ្លាំងមែនទែនបងប្អូនបាទហើយវីដេអូនេះគឺខ្ញុំបានមកពីម្ចាស់ផ្ទាល់បាទបានមកពីម្ចាស់ផ្ទាល់ហើយគាត់ក៏សន្យាថានឹងជូនទៅបាទគាត់ជូនទៅតាមពិតគាត់នេះបងមួយអាវខ្មៅកាឡាការ៉ូនេះគាត់អត់ខ្លាចទេបាទបាទខ្ញុំសួរគាត់ដែរខ្ញុំថាមិនបានជាបងអាយរត់បាត់ខ្លាចអញ្ចឹងណាហើយគាត់ថាគាត់រត់នឹងដោយសារគាត់ភ្ញាក់ព្រោះគ្នាគាត់រត់អស់ហើយនឹង2នាក់3នាក់រត់អស់ហើយអញ្ចឹងទៅគាត់ក៏រត់តាមដែរប៉ុន្តែជាក់ស្ដែងគឺគាត់អត់ខ្លាចទេគាត់ថាគាត់ធ្លាប់ពោះធ្លាប់រៀនអញ្ចឹងណាបងប្អូនបាទហើយគាត់ថាគាត់ប្រាប់ខ្ញុំថាបងអើយនិយាយពីក្តាមដល់ហើយក្តាមទៅចាប់អត់តោះហ្មងវាទឹកធ្លាក់បងប្អូនបាទទឹកធ្លាក់ប៉ុន្តែយើងចោះមកចម្រាក់នៅខាងក្រោមវាលក្ខណៈអូបាទអញ្ចឹងដូចបងប្អូនឃើញពីក្បាលរឿងមកមិញហ្នឹងបាទហើយនៅចុងក្រោយនៅមកវគ្គទៀតបងប្អូនបាទបាទហើយនៅមានមកវគ្គទៀតដែលធ្វើឲ្យពួកគាត់កាំងហ្មងបាទហើយមើលទៅបងមួយទៀតនោះមានគាត់ធំប៉ុន្តែគាត់ហ្នឹងគាត់ឮថាខ្លាចជាងគេហើយចាំមើលឥឡូវនេះគាត់សន្យាថានឹងជូនអេដមីនបាទទៅកន្លែងហ្នឹងហើយឥឡូវចាំមើលជាក់ស្ដែងសិនបងប្អូនដូចថាប្រហែលថ្ងៃនេះវាភ្លៀងជាប់គ្នាពេកឥឡូវបងប្អូនទស្សនាតាមការគួរហើយកុំភ្លេចបាទមានគំនិតច្បល់អីសូមជួយចែករំលែកទៅខាងក្រោមវីដេអូបាទបងប្អូនកុំភ្លេចជួយ like ហើយនិង follow page ថ្មីរបស់ admin មួយផងបាទ page ថ្មីគឺ admin ខ្មោចបាទ admin ខ្មោចហើយបាទសង្ឃឹមថាបងប្អូននឹងបាទជួយ like និង follow ឲ្យបានច្រើនហើយវីដេអូគឺចាប់ផ្ដើមមានបាទចាប់ផ្ដើមមានជាបន្តទៅហើយបងប្អូនបាទយេសាឥឡូវនេះគឺយើងរកក្រុមបានហើយយើងមានពេលវេលាក្នុងការថតបាទប៉ុន្តែសូមបញ្ជាក់ណាបងប្អូនបើคลิปនេះគឺមិនមែនជាคลิปរបស់ខ្ញុំទេបាទคลิปនេះគឺជាคลิปរបស់នេះបងប្អូនក៏អ្នកចោះទៅចាប់ក្តាមបាទហើយគាត់យកមកឲ្យខ្ញុំដោយសារគាត់ថាគាត់មិនដែរឃើញផ្ទាល់អញ្ចឹងណាបងប្អូនបាទឥឡូវបងប្អូនទស្សនាតែម្ដងទៅបាទจรังยามันก็จะงอมครวนนี่นี่ตัวเปิบๆนี่มันเอาดินี่อันนั้นงอมเลยนะยามันเดียดเออนะเออเบอร์เอาเบอร์จิตติ
យ៉ាមួយទៀតនេះទៅតាមរហូតចាស់ចាស់ថាតាមខែនេះខ្លាំងខែទឹកឡើងខែឡើងចិត្តអោតាមត្រៃឡើងចិត្តត្រីឆ្ងាញ់ខ្ញុំថាឡើងគុកឡើងឯកសារអីទឹកច្រើនយើងទៅក្រោមតិចទឹកច្រើនដូចទឹកមិញវាអាកន្លែងហ្នឹងមកព្រមអីមួយទៀតណែនេះឈ្មោះអាមេឃមេឃមកមកឈ្មោះអាដារូមេនេះយើងចាស់យើងមិនដឹងទៅដារូមេហ្នឹងទៅយកស្លាប់គេផ្លាប់ផ្លាប់ផ្លាប់មិនព្រៀងទៀតហើយមិនបាក់ទេឥឡូវមិនលើកទៅទៀតប្រយ័ត្នជួយស្អីស្អីហ្នឹងអូមើលសំចង់ដែរស្អីគេអត់ទេអត់ទេថាចង់ដឹងមួយជួយខ្ញុំមិនខ្លាចមិននេះជួយខនអាលោករបៀបហ្នឹងអត់ទេអត់ទេថាអត់ទេអត់ទេមកមកមកដាក់ខ្លួនជិះលោកព្រះអត់ទេថាខ្លាចស្អីជួយទៅខ្លាចរឿងប៉ុណ្ណឹងចង់ដឹងមកឥឡូវបើខ្មោចដឹងខ្មោចមើលទៅមើលចិត្តមើលស្អីគេហាមកជឿខ្ញុំមកហាមកតែតែតែអីយ៉ាទៅមើលតិចមើលអីអីអីមិនអាលុចង់និយាយតែអត់មានមានគ្នាពីរបីញ៉ាំអីចង់ខ្លាញ់មកអត់ដែរអត់ដែរឃើញទៅរូបរះហើយអត់ដែរឃើញហ្នឹងហើយបងចង់ឃើញណាឥឡូវខ្លួនលុងតែម៉ែណាសសដល់ដល់ឈើយ៉ាងវាដែរមកមើលខាងងប់ឲ្យដឹងងប់មើលយីលោកប្រែហើយចាំតែលោកប្រែឥឡូវអត់រត់ចោលគ្នាណាបងរត់ចោលគ្នាតែចង់និយាយចង់និយាយអត់ខំប៉ុណ្ណឹងនេះណាមានគ្រូថាបងអត់ឃើញនេះនេះមិនអុយញាក់មិញមិនអុយហ្នឹងនេះនេះគ្រានេះអុយទៀតនេះនេះនេះអុយហ្នឹងហ្នឹងអ្នកមានតោះនេះអេមកអេនេះអុយនឹងបងមើលមើលមើលតាមមេបងមើលតាមមេចេះមានបាត់ស្ពានអត់មានសសអត់ទេអុយអុយអាឡៃសបើអត់ឃើញសអុយនេះនេះអុយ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 ទៅហ្នឹងច្បាស់ណាស់គឺអុយនឹងបាយខ្នងបាយមុខទៅនោះហើយបាយខ្នងមកនេះច្បាស់ណាស់អុយសសសបានអ្នកមានតោះនេះអេមកអេច្បាស់មិញណាច្បាស់ណាស់អុយចុះខ្លាចអត់ទៅណាសាខ្លាចយូរនេះនេះនេះជុំនេះជួយនេះយកប្រាក់ឆៃជុំនេះ
Oh, my God.